បាទសូមជម្រាបសួរសូមស្វាគមន៍ពុកម៉ែបងប្អូនជំនាញមកកាន់ Channel YouTube ខ្ញុំបាទថ្ងៃនេះបាទថ្ងៃនេះការងារមកមានញឹកណាស់បាទថ្ងៃនេះខ្ញុំដោយសារមានមេជ្រុកដង្ហាក់មួយគឺទៅលើបាទយកទៅកាប់ដើមទៀតបាទទីទៀតនេះខ្ញុំនឹងចាប់ដើមមកលើកជ្រុកដែលដង្ហាក់មកនេះគឺយកទៅកាប់ក្នុងដៅបាទបាទម៉ែបងប្អូនគុំវិញបាទរូបនេះមកខកមកបាទម៉ែបងប្អូននេះបាទឥឡូវនេះគឺខ្ញុំចាប់ដើមមកលើកមកជួនហើយមកដាក់ក្នុងតែបាទដើម្បីយកទៅកប់ដើមបាទពុកម៉ែបងប្អូនខ្ញុំវិញបាទឥឡូវនេះគឺខ្ញុំចាប់ផ្ដើមមកជីកដៅបាទដើម្បីកប់មេជ្រូកដែលងាប់នេះបាទងាប់បាទសូមពុកម៉ែបងប្អូនពុំវិញមកជួយតាមដាននៅសកម្មភាពនៃការកាប់ដៅកប់ជ្រូកជាមួយខ្ញុំជាបន្តទៅវិញទៅបាទសូមអញ្ជើញđây dừng rinh bắn vô pa chọt nó trôi luôn hả trôi
បាទសម្រាប់រណ្ដៅកប់នេះគឺខ្ញុំជីកបាទជំរៅ1ម៉ែត្របាទដើម្បីកប់វាជ្រូកបាទអានេះបាច់ជីកមុំវិញទេជំរៅ1ម៉ែត្រទៅក្រោមពុំបាទចំណាយពេលពេញមួយរសៀលទីបំផុតគឺបានជីករណ្ដៅកម្ពស់ខ្ពស់ល្មមដែលអាចកប់មេជ្រូកបានរួចរាល់ហើយបាទឥឡូវនេះគឺរណ្ដៅបានជីករួចរាល់ហើយឥឡូវខ្ញុំចាប់ផ្ដើមរៀបចំទម្លាក់មេជ្រូកនេះគឺចូលក្នុងរណ្ដៅបាទបន្ទាប់ពីដាក់ជ្រូកចូលរណ្ដៅរួចគឺខ្ញុំចាប់ផ្ដើមមករោយកំបោរបាទរោយកំបោរទៅនឹងជ្រូកនេះដើម្បីការពារនឹងសម្រាប់មេរោគបាទបាទឥឡូវនេះគឺចាប់ដើមលុបបាទដៅដែលកប់ជ្រូកដើម្បីកុំឲ្យវាមានខ្សែពីរបាទព្រោះថាចូលបាទជ្រូករបស់កប់បានចិត្តអត់
Đó nè. bạn សូមអរគុណអ្នកទាំងអស់គ្នាដែលបានចុច Subscribe នៅ Channel YouTube ខ្ញុំបាទ Mười màu បាទឥឡូវគឺបានកប់ឬក៏ឲ្យបាទបងប្អូនពូមីងបាទបន្ទាប់ពីកប់ជ្រូករួចរាល់ហើយបាទឥឡូវខ្ញុំចាប់ដើមកាប់ដើមឈើដែលនៅជាប់ក្នុងកសិដ្ឋានបាទសូមអ្នកទាំងអស់គ្នាតាមដាននៃការកាប់លំដើមឈើនេះជាមុខខ្ញុំបាទ cho mấy chứ tơ mấy lớn nè. Chụp chơi. Bà សូមអរគុណមកពុកម៉ែបងប្អូនភូមិដែលបានតាមដានមកវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់បាទខណៈពេលនេះខ្ញុំបាទរចនាសូមអរគុណនិងសូមជម្រាបលា Lại cái mơ lại đường là lơ bên bên